បាទជំរាបសួរចាជំរាបសួរលោកឌីយ៉ាម៉ងមិនត្រឹមតែឌីយ៉ាម៉ងបាទប្រហែលថាចេះទៀតណាប្រហែលថាពេញចេះរាំហើយចេះច្រៀងទៀតបាទបាទលើកយកក្បាច់អីខ្លះបាទជំរាបសួរសិនចុះបាទអើយជីដំបងខ្ញុំក៏សូមជំរាបសួរដល់ទស្សនិកជនដែលអើយទស្សនានៅនៅទីនេះផ្ទាល់ក៏ដូចជាតាមគេថាបាទជំរាបសួរបងបាទជំរាបសួរបាទតោះស្អាតបាទហើយថ្ងៃនេះខ្ញុំអើយមានចំនួន3ក្បាច់ដែលតាក់ទងនឹងស្គរក្របកែវហើយនឹងធ្វើបាទមកជីឲ្យបងយកទុកសិនបាទឥឡូវឲ្យជីជីជួយបើកថងស្គរក្របបាទស្គរក្របហ៎ញ៉ាំបានហ៎ញ៉ាំបានបងពីភាសាទំនើបទេឲ្យស្គរបើឆ្អឹងបាទអូបាទបាទជីជីយកមួយមកបាទបងរតនៈយកមួយដែរមកបាទអរគុណតែមួយឯងនៅប្រុសហ៎មួយបាទដែរបងតោះញ៉ាំព្រៀងយកមួយដែរបងណាបាទហើយចុំស្គរក្របគេមែនតើឆ្ងុយញ៉ាំមែនអូខេញ៉ាំបានជីជីញ៉ាំបានស្គរបើឆ្អឹងតើបាទបងឥឡូវបងជីជីយកបានពណ៌អីគេអានេះគេហៅអុយពណ៌ទឹកក្រូចលីសហ្នឹងហើយបងរតនៈខ្ញុំការឈូកលីសបាទខ្ញុំអុយត្រីចេកលីសបាទអូខេឥឡូវខ្ញុំនៅទីនេះខ្ញុំមានខ្សែមួយបងរតនៈបងកាន់ណាបាទចាំតិចអូខេឥឡូវអ្វីខ្ញុំលេងជាមួយនឹងខ្សែហើយនឹងស្គរក្របប៉ុន្តែអ្វីខ្ញុំចង់លេងខ្ញុំចង់ឲ្យបងរតនៈធ្វើតាមខ្ញុំបាទបាទបងដាក់អុយម៉ៃចុះសិនណាបាទអូខេបងបងកាន់ស្គរក្របបាទលេងដាក់មកចុះបងខ្ញុំធ្វើតាមខ្ញុំណាទស្សនិកជនចាំមើលទាំងអស់គ្នាពីមកញ៉ាំមកមកលើបងអ៊ឺមកអូយូប្រាប់បងអ៊ឺមិនបានក៏ក្រុមក្រុមអីនេះអូជឿនណាស់ចៅអើយបើស្អងអឺបងប្អូនឡាពូលេងរមាត់ហ៎ទៅជាតិចាំឲ្យសល់ថងនឹងអស់ហើយអស់ហើយបាទដល់ជាតិមួយសិនតែខ្ញុំមានជាតិនេះណាបាទបងកាន់ខ្សែតាមខ្ញុំមកបាទកាន់ខ្សែហោមកដាក់មុខវិញចងកចងកទៀងអុយអេឌីម៉ងលេងអេលេងមែនទេលេងហេហេអុយទីអូម៉ែអើកូនអើយអាអាអូចុំបានទេណាចុំដាក់មកខោទៀតហើយចុញទេចុំអាប៉ែនេះដូចមើចុំវិញគេដោះខ្សែចេញហើយនៅចងកលកណ្ដាលទៀតដល់ចប់បាទចប់មួយក្បាច់ហ៎ចប់មួយក្បាច់យ៉ាងចប់អូបាទទៅដែរមិនសិនបាទចាបងប្អូនតំណេនៅផ្ទះកុំយកតម្រាប់តាមគាត់ណាព្រោះអាចនឹងដាច់កព្រោះអីគាត់មានជំនាញហ៎ចឹងគាត់អត់អីទេចាអរគុណតក្បាច់ទី2អីទៀតខ្ញុំលេងតាក់ទងជាមួយនឹងកាក់កាក់បាទបាទនេះជាហ្វឺតបាទកាក់ហ្វឺតកែវបាទអូខេឥឡូវខ្ញុំក្របវាទៅវិញបាទបងប្អូនមើលកំដាប់ហ្នឹងបងប្អូនបាទមិនសៀកខ្ញុំណាសៀកខ្ញុំចប់ទីឌីយ៉ាម៉ងបាទអឺណែភ្ញាក់សុបភ្ញាក់សុបលសុបលភ្ញាក់បាទដាក់កាក់នៅលើបាទបើបាទជីអាចធ្វើឲ្យកាក់នេះធ្លាក់ពីហ្វឺតបានដែរតែកុំប៉ះអូឆ្លាតឆ្លាតតែធ្វើហ្វឺតតែមិនឲ្យហ្វឺតដួលណាអូខេបងជីធ្វើទៅឥឡូវសុំម្ដងទៀតខ្ញុំដាក់ជើងវិញបាទ
ុំម្ដងទៀតមែនទេនោះដាក់កៅនឹងផ្លុំមិនទៅហើយអញ្ចឹងធ្វើឲ្យជីធ្វើឲ្យកាក់នេះជ្រុះហើយកុំកុំផ្លុំអឺមិនបាច់បាច់ប៉ះតែផ្លុំឲ្យជីផ្លុំបងបងទៅធ្វើកែបងធ្វើកែមានមហិទ្ធិឫទ្ធិអញ្ចឹងនេះដាច់កលើតអូខេជីជីលើជីជីឲ្យឈរឲ្យចំមុខកាក់មកបាទតិចចូលក្នុងអាវថយថយតិចតិចកាក់ចូលក្នុងអាវអូខេចូលក្នុងអាវឲ្យបងដាក់អ្នកយកអូខេជីជីយ៉ាបងបោះសុំនៅស្ងៀមតិចអូខេសុំទោសសុំទោសណាអញ្ចឹងគេដឹងមកនេះគេបាទអញ្ចឹងជីជីជឿថាជីជីមានអារម្មណ៍ពិសេសម្យ៉ាងជឿដូចជីជីអត់ទៅប្រើដូចជានៅកំពុងដូចនៅលើឆាននេះដូចកំពុងជឿដូចនៅលើឆាននេះចាអារម្មណ៍ដូចនៅលើខ្ញុំមានអារម្មណ៍ថាមានអីពិសេសម្យ៉ាងដោយសារមានប្រុសស្អាតនៅចិត្តអីចេះវិញនេះបាទមានអារម្មណ៍ពិសេសដូចគ្នាឥឡូវជីជីអារម្មណ៍ពិសេសនឹងអារម្មណ៍ម៉េចស៊ីអារម្មណ៍ពិសេសនឹងអារម្មណ៍ចង់ញ៉ាំមីឆៅឬក៏អារម្មណ៍ម៉េចអាចនិយាយបានអារម្មណ៍ពិសេសនឹងអារម្មណ៍ម៉េចអារម្មណ៍នេះអារម្មណ៍ស្កល់គ្រាប់ហ៎ស្កល់គ្រាប់បាទអូខេឥឡូវជីជីជីដាក់ដៃឆ្វេងយ៉ាងអស់មកចូលបាទកុំឲ្យប៉ះថយឆ្ងាយចូលលក្ខណៈស្អាតស្អាតចូលលក្ខណៈស្អាតស្អាតអញ្ចឹងខ្ញុំឲ្យមិនផ្លុំទេមិនជីជីផ្លុំកាក់ជុំតែឥឡូវជីជីគ្រាន់តែឈរចង្អុលកាក់ឯងតើកាក់នឹងប្រែប្រួលយ៉ាងណាយើងចាំមើលទាំងអស់គ្នាអត់មានប៉ះទេណាបាទចុះមិនទឹកនឹងលួចកន្លែងណាបែអបិទភ្នែកបិទភ្នែកអឺដឹងតែមើលឃើញតែបិទភ្នែកអញ្ចឹងបើភ្នែកឡើងទៅមិនដែរមានអរំថាដូចជានៅកំពុងតែនៅលើសមុទ្រមួយដ៏ធំធេងទេខ្ញុំឃើញឃើញកាក់វិលហ៎អូវិលមែនវិលមែនឆ្លុះជ្រុះលើកដុកអឺតែដៃអើយចុំបាទមួយភ្នែកខ្ញុំសាហាវមែនទេបងប្អូនខ្ញុំមកពីជីជីមិនអន់ទេកញ្ញាអូចឹងបងប្អូនពាក់មាសពាក់អីពេចឲ្យប្រយ័ត្នកុំឲ្យជីជីសលឹងណាបងប្អូនជ្រុះក្ដុកអត់ទេបងជីជីសលឹងជ្រុះក្ដុកចឹងជ្រុះក្ដុកមកនេះនេះយ៉ាមកខ្ញុំចាប់អារម្មណ៍គាត់ថាការប៉ັດដៃខ្ញុំអត់អីទេគាត់តែខ្ញុំមានអារម្មណ៍ថាមានការបជាពីឌីយ៉ាមកហេតុអីបានគាត់បជាខ្ញុំបានព្រោះបើសិនជាខ្ញុំនៅឆ្ងាយពីជីជីក៏លេងអត់កើតដែរចឹងខ្ញុំត្រូវទៀមទៀបប៉ះជីជីអូតាមប៉ັດអីកាក់នឹងឆ្លាតអត់ប៉ះខ្ញុំសោះតែប៉ះជីជីប៉ះជុំប៉ះបងឯងកាក់នឹងអត់ទៅណានៅក្នុងអ្នកលេងឆ្លាតហ្មងតែអរគុណបាទតែដៃមួយទៀតសិនបាទអរគុណចូលដល់ក្បាច់ទី3ណាក្បាច់ទី3បាទហើយមិញស្កល់ក្របខ្សែកាក់កែវអីហើយអីឥឡូវបៀម្ដងបៀបាទខ្លួនអ្នកលេងសៀកបងអើយអត់ចោលទេអត់ចោលទេបៀអត់ចោលទេបៀបាទតែបៀលេងសៀកមិនបៀលេងបីសន្លឹកដូចបងប្អូនយើងលេងហ្នឹងហើយព្រោះវាលេងសៀកនេះគឺឲ្យអ្នកខ្លះគេថាបងឯងមិនលេងសៀកបានតាបៀនេះចឹងតែសូមប្រកាសថាលេងបៀអីក៏បានដែរប៉ុន្តែគាត់ថាជំនាញភពលោកគឺអ្នកមិនជិះសៀកគឺកាន់បៀនេះអូបាទបាទអញ្ចឹងខ្ញុំចាប់ផ្ដើមលេងជាមួយបៀនេះឥឡូវនេះជីជីប៉ណ្ណេះដឹងផ្នែកទឹកមួយហ្មងណាបាទបៀនេះគឺជាបៀធម្មតាមាន52សន្លឹកដូចគេដូចឯងដែរអញ្ចឹងគេដូចឯងហ្នឹងហើយអញ្ចឹងឲ្យខ្ញុំសូមឲ្យកញ្ញាជីជីសញ្ញាមួយសន្លឹកហើយខ្ញុំសញ្ញាមួយសន្លឹកសញ្ញានេះធ្វើនេះអូននេះបាទបាទអត់អីបងនេះអត់ទឹកបាទអូធ្វើអត់ទឹកទៀតធម្មតាណាអត់មានយកទៅធ្វើស្នែអីណាអូជីជីទៀតហើយដោយសារវិញ្ញាណទៀតលើជីជីនៅពេលធ្វើនេះជីជីស្រែឈប់ខ្ញុំឈប់ណាអូតោះឈប់បាទមួយអូខេតោះហើយអញ្ចឹងជីជីជួយសញ្ញាមួយមកញ៉ែធំ
ជុំសញ្ញេដូច professor បាទបាទសញ្ញេស្អាតណាស់នេះជីជីជូតមើលចេញហ៎អត់ចេញហ៎មែនទេអញ្ចឹងមានន័យថាវាដែលជីជីសញ្ញេគឺគ្មានពីរហ៎មែនទេបាទនេះមលឹកហ៎មែនទេបាទជូតដាក់ទឹកមាត់ជូតទៀតក៏មិនចេញដែរបាត់ទុកហើយ4ក្រោបាទហ៎ហ៎អញហ៎យ៉ាអូខេអញ្ចឹងខ្ញុំសុំសញ្ញេប៊ីខ្លួនឯងមិនស្រាប់ដែរយ៉ាហើយឥឡូវមិនអូយកសឹកណាក៏បានដែរបាទឥឡូវខ្ញុំបានឲ្យ5គឺជីជីខាំជាប់បាទអូនខាំអូនបងស្រឡាញ់អូនបងស្រឡាញ់អូនបងស្រឡាញ់អូនអូសញ្ញេគេអស់ចាហ្មងបាទអញ្ចឹងឲ្យខ្ញុំបញ្ជាក់ប៊ីដែលខ្ញុំបានសញ្ញេគឺលោកអត់ចេញដូចគ្នាមែនទេស្លឹក5គឺអត់ចេញអត់ចេញបាទឥឡូវគាត់យកស្លឹកបៀដែលគាត់សញ្ញេមិញហ្នឹងគាត់បត់អឺតន់ដឹងថាធ្វើមិនទៀតទេបាទគាត់ខំដូចគ្នាបាទខំដូចគ្នាតែអញ្ញាស់ទៀតហ៎បែកឈាមវិញបែកឈាមអញអីគេហ្នឹងបងប្អូនបងប្អូនមួយមាត់គាត់ដូចជាចេញអីម្យ៉ាងពឹកតកអីគេហឹបហឹបពីចូលពីចូលពីចូលអឺពីចូលពីពីអឺអីកុំលៀបកុំលៀបអោលៀនលៀនលៀនចេញលៀនចេញលៀនលៀនចេញចេញចេញតិចអេតិចតិចតិចជុំជុំជុំមេសិសុជុំបានគេបានយើងអេអូនៅនេះមិនចេះដែរមួយវ៉ោអាបាទជីជីបើកពីក្នុងមាត់អូន5កើទៅដឹង5កើហ្មងដឹង5កើឯងតិចនៅ4ក្រោវិញទៅកើមកចេះដែរមួយវ៉ោអូពិសេសពិសាអញ្ចឹងវាដែរជីជីសញ្ញាវិញដងក្នុងមាត់ខ្ញុំហើយវាខ្ញុំសញ្ញាក្រោយគឺចូលមាត់របស់ជីជីវិញហើយឡើងសហាយហើយចង់និយាយថាមុនហ្នឹងនៅពេលដែលបៀនឹងអត់តន់ចេញមកពេលដែលគាត់លេបបៀចូលទៅក្នុងមាត់ហ្នឹងខ្ញុំឃើញផ្សែងចេញពីមាត់គាត់បាទតែអាក្បាច់នឹងលេងបានតែជាមួយនារីនារីទេអើយក្បាច់នឹងលេងបានជាមួយបុរសអឺតែគាត់ថាឃើញស្រីស្អាតមិនចោលទេបងអុយចាំលេងពីខ្ញុំម្ដងមើលខ្ញុំដាក់បៀចូលហើយខ្ញុំទៅពីឲ្យម៉ត់ដាក់បៀចូលទៅពីឲ្យម៉ត់អូខេបងទៅពីម៉ត់ខ្ញុំសុំលេងបាទអរគុណបាទតែដៃជូនទៅដល់បងប្រុសនេះយ៉ាងម៉ងបាទអរគុណច្រើនបាទតែមានច្រើនក្បាច់ទៀតណាក៏ប៉ុន្តែរសារតែឥឡូវយើងមានពេលវេលាខ្លីបាទផ្ដល់ជូនបានតែបីបាច់ទេជាចុងក្រោយមានអីនិយាយទៅកាន់បងប្អូនយើងសុំជួយបាទជាចុងក្រោយអើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនហើយដែលទស្សនានៅហើយស្ថានីយ៍ទូរទស្សន៍ CTN ផ្ទាល់ហើយនឹងហើយតាមកញ្ចក់ទូរទស្សន៍បាទហើយខ្ញុំពីមុនមកធ្លាប់ឆ្លងកាត់ការប្រឡងហើយដោយសារពុកម៉ែបងប្អូនគាត់គាំទ្រច្រើនបាទហើយក៏សូមអរគុណបាទព្រោះមានបងប្អូនគាត់គាំទ្រគឺទើបមានដូចខ្ញុំដល់ថ្ងៃនេះបាទហើយអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN ដែលបានផ្ដល់កិត្តិយសដល់ខ្ញុំអរគុណបងទីតាអរគុណគ្នាជី